សូមស្វាគមន៍ទស្សនិកជនប្រិយមិត្តជាទីរាប់អានករណីសម្ដេចតេជោស្នើសុំបញ្ចប់ក្រុមងីឧកញ៉ាពីឌួងឆាយមានមហាជនលើកឡើងថាបើគ្នាធ្លាក់ដល់ចំណុចសូន្យហើយជន់គ្នាទៀតដើម្បីអ្វីរាជធានីភ្នំពេញកាលពីប្រមាណម៉ោង 1:27 សម្ដេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដីទីក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្ដេច ព្រះបរមនាថរតនសហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបញ្ចប់ក្រមងីអង្គញាពីអង្គញាឌួងឆាយនៅថ្ងៃទី17ខែមីនាឆ្នាំ2021ការស្នើសុំបញ្ចប់ក្រមងីអង្គញានេះត្រូវបានធ្វើឡើងភ្លាមៗក្រោយអតីតភរិយារបស់អង្គញាឌួងឆាយបានបង្ហោះឃ្លីបវីដេអូថតចេញពីកាមេរ៉ាសុវត្ថិភាពដែលអង្គញាឌួងឆាយបានប្រើអំពើហិង្សាលើរូបនាងមុនពេលលែងលះគ្នា ការស្នើសុំបញ្ចប់ក្រុមងីអង្គញាពីអង្គញាឌួងឆាយនេះផងដែរក្នុងសារលិខិតសម្ដេចសាយឈុំប្រមុខរដ្ឋស្ដីទីបានក្រាបបង្គំទូលថ្វាយព្រះករុណាព្រះមហាក្សត្រថាត្រូវបានធ្វើដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើសំណើលេខ210លោសចុះថ្ងៃទី16ខែមីនាឆ្នាំ2021មកទូល ព្រះបង្គំជាខ្ញុំដើម្បីស្នើសុំបញ្ចប់ក្រុមងីអង្គញាពីអង្គញាឌួងឆាយសូមបញ្ជាក់ផងដែរថាក្រោយធ្លាវីដេអូលោកអង្គញាឌួងឆាយប្រើអំពើហិង្សាលើភរិយាលោកស្រីដេតម៉ាលីណាស្រាប់តែសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមានប្រសាសន៍ខមមិនក្នុងវីដេអូឡាយរបស់នាងដេតម៉ាលីណាដោយពោលពាក្យថាមិននឹកស្មានថាឌួងឆាយខូខោដល់ម្លឹង មិនបានប៉ុន្មានម៉ោងផងមានគីនីហ្វេសប៊ុកមួយឈ្មោះជេនីម៉ាក់ស៊ីមបានធ្វើការស៊ីអត្តបទសម្ដេចដេជោស្នើសុំបញ្ចប់ក្រុមងីអង្គញាពីឌួងឆាយដោយបានសរសេរភ្ជាប់ជាមួយនឹងយោបល់យ៉ាងដូចនេះថាបើតាមដឹងឧបករណ៍ចាក់ចេញបន្សល់បំណុលច្រើនណាស់ប្រព័ន្ធក៏លែងលះក្រុមងីក៏បានបញ្ចប់គ្រប់យ៉ាងដែលមានក៏ឲ្យប្រព័ន្ធទាំងអស់ ជីវិតបានធ្លាក់ដល់សូន្យហើយខ្ញុំមិនគ្រប់គ្រងការប្រើប្រាស់អំពើហិង្សាក្នុងគ្រួសារនោះទេចំពោះមនុស្សស្រីដែលជាភរិយារបស់លោកផងនោះតែធុញទ្រាន់នឹងបើកមកឃើញតែវិភាគរឿងគ្រួសារអ្នកដទៃបើគ្នាធ្លាក់ដល់ចំណុចសូន្យហើយជន់គ្នាទៀតដើម្បីអ្វីយើងមិនបាននៅក្នុងសាច់រឿងឬ ជាមួយគ្រួសារគេនោះទេកុំយកជីវិតអ្នកដទៃមកពិភាក្សាលេងតាក់ទងជាមួយនឹងអត្ថបទសារព័ត៌មាននេះជានៅទីបញ្ចប់ហើយខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត